Mẹ số tại tao cho mỗi ngày khai cho năm cầm nặng ôn miên thịt đầy dính chà cho mỗi nâng cho năm mà xanh chà bên nàyทำmà xanh thịt khẳng lứa thịt tuột luôn thì thịt đầy đỏ chà ở tên này nè tại cho đặc ba ôn phép khang làm phép sỏi bà ôn cứ cho mình nấu đá bột cay vị phịa chà mình nấu vây chát bột cay vị phịa chà hay cho mình nấu đam miên sầm mặt tập phép chè bọt bán miênกำหนดชนัยประดับนังกาปิจารณาตัวเขาเต๋อปัวจ้าจิ้มหนูได้ประกายเราในกำหนดทำไมนะจ้าจำหนักครั้งบ่ยื่นจิ้มหนูได้เมียนอำนาจยื่นเมียนจำหนักดังฉลาดวิ่งไวจัดล้อจ้าเป็นคลาก็ยื่นฉับตัวในพิบไตรตาใต้ดอยกตาตัวมองบ่ยื่นจบกายดีอัตไหนในจุดบทบ่ยื่นคือยื่นเมียนพิบสมัครสมานจราจ้าเป็นคลาก็มันใส่เจตกจัดจำปูคลุนไอได้จ้าจำหนักซอยบ่ยื่นคือเป็นคลายื่นสังสายจรายื่นเรียงตะเจเริงรัวจ้าให้ก็มีนจัดประกวดประแจงก็โดยเชียหมดตระเพียบเลือกคลุนไอได้แต่เอาไว้ได้ยื่นเตากายบ่มพอดนู้คือจัดตนบ่ยื่นจ้ามีนปีสลาวมุ้ยกินใหญ่ทาจัดจัดบอนจีตรวจจัดตนจิตโตมีในทายื่นเถื่อบอนคือยื่นหนังบานบอนบานจัดละอใต้บาสันจียื่นจิมนุได้จัดต้นนังเงยนรองนปัญหาจราจ้ะจังเตอมือปีเพียบจะแสดงบางยื่นได้ก็เหมือนทายื่นจัดดัดเป๊กก็ยื่นมันจัดต้นเป๊กจ้ะจังจัดต้นบางยื่นvìอาจยังบางกรกรุธนาได้ชีวิตบางยื่นได้เอาไว้ได้อนเตอปรองประหยัดมือเตี้ยคืออนอาจยังทามีนจัดตะเจได้นะจ้ะจังเรียนกายในแต่จะดักในจำนวนซอยบางอย่างนั่งคลาจ้าเพียบสังไซให้การแต่เจหรือก็จัดตนบางอย่างจากกลัวแต่กายติดนังการมีนจัดจ่าจอมประกวดไปแจ้งก็ยังอาจทายยังกัดปะทอยมันติดเบี้ยมันเจียเอาไว้ดิพอมันเลยเยอะแม่ตายแต่มีนการประกวดไปแจงจ้ะมาดำนายชีวิตบ่อนบ่บานใจหายยมบานจอจ้าในรุ่ยรอเอาให้แต่ไว้ได้โอนกลัวได้ประหยัดคือบองส่งมาโอนเมียมามือชนำแต่งดับปีจะเปเวลีให้โอนตระดังทาเทียดบ่โอนได้ตรจุปัญหาคือเทียดได้ดอกคือยังตรจอบช่องจมูกนั้นเชิดดอกนะเชิดดอกไปเชิดดอกโจม้าคืออาจเผยโอนมีนcái hai tha trong tứจ้ะอาจยังยังมีนปัญหาคลาดได้จ้ะให้มวยเตี้ยไปได้ทิศมีโจมาแต่มีมันทำมียิ้มมียั้งจะทิศข้างเลือคืออัตไหนในทิศนั่นคืออาจยังเอายังมีปัญหานะจะทิศได้ยังช่องจะทิศได้ยังช่องมีทิศเชื้อจะมันทาเชยยิ้มมันทาเชยยั้งคืออาจปะปอมาทิศยังดึกเนี่ยนะให้นังทิศมีมันทำมียิ้มหรือก็มีอย่างมีในดำมีโบกหรือก็มีดอกจังจิเปเหลี่ยมมุ้ยได้ยังอาจยังทุกการนี้ไอ้เต้วิมันใส่เจริญลูนเตจ้ะยังอัดเมนชนำช่องก็ได้เป็นตาชนำได้เมนทิศมันช่องจ้ะแต่เมนทิศช่องบาเยอะคืออาจรองอติโปล50%จ้ะจังแต่ต้องจมูกกายจมูกโอนเธอประหยัดชนำนาก็ได้เอาแต่มีนทิศใดโจเมาคือจะเปเวลีได้ยังเธอเทคแคร์สุขภาพบางอย่างởบ้านคลังบ่มพอดจ้ะจังเปเวลีไว้จอบ่โอนโดยเจียยังหูหายประมาณชนำนี้วิอัดมีกายจมูกเต้กายจมูกโอนเธอแต่ประหยัดในเปเวลีชนำโจเมาจะกายจมูกยังอาจยังใช้เมื่อเต้ยังมีปีชนำคือชนำปีปอนเพย์ไว้ปีปอนเพย์บวนจ้ะโอนอาจเมื่อบ้านเปเวลีมอมีโจเมาคือจะเปกายสายบางอย่างก็โดยจะกายตรอบมีในอัตในชีวิตบางอย่างในขนมเปเวลีได้มีกายตรอบนับกายสายคือมีในทางตรอบบางอย่างมาใบบระลูนมันใส่จิปรังได้เวียนฮัดพอลายเยอะปนท้ายยังตระเมอทิศขังเลือได้แต่ทิศนั้น
អំណោយផលដល់យើងអត់តែនៅក្នុងឆ្នាំមមីគឺធាតុភ្លើងចាធាតុភ្លើងគឺអូខេធាតុភ្លើងទាំងពីរនេះគឺល្អសម្រាប់យើងណាចាមួយម៉ែនេះជាពេលវេលាមានផ្កាយរបស់យើងជាផ្កាយជំនួយជួយឧបត្ថម្ភចាអញ្ចឹងជាពេលដែលហេងដែរប៉ុន្តែជាវៀងយើងអាចនឹងស្មុគស្មាញខ្លះដើមឆ្នាំយើងអាចស្រោចទឹកចេញម្ដងទៅចាឆ្នាំវកជាពេលវេលាដែលយើងឆុងចាឆុងនេះឆុងដៃគូស្រឡាញ់ផងស្អប់ផងចាតែក៏ជាផ្កាយជំនួយមានន័យថាធ្វើឲ្យយើងហេងផងចាខ្ញុំដាក់ note នៅនេះមានពេលវេលាផ្លាស់ប្ដូរកើតឡើងចាប៉ុន្តែពេលហ្នឹងក៏យើងមានផ្កាយជំងឺដែរត្រូវប្រយ័ត្នណានៅក្នុងឆ្នាំហ្នឹងព្រោះពេលវេលាឆ្នាំមកដល់ធាតុខាងលើវាខុសគ្នាអញ្ចឹងទៅតាមយុគទៀតអញ្ចឹងនៅក្នុងឆ្នាំវកនេះធាតុខាងលើចាគឺធាតុដីអញ្ចឹងផ្កាយជំងឺរបស់យើងចូលមកជាមួយនឹងរកាផ្កាយជំងឺចាបូករួមនឹងវកមានបង្កប់ដោយធាតុមាសរកាក៏ធាតុមាសចាអញ្ចឹងអូនត្រូវតែប្រយ័ត្នដែរណានៅក្នុងកំឡុងពេលឆ្នាំហ្នឹងគឺសុខភាពរបស់អូនចាត្រូវប្រយ័ត្នឲ្យបានខ្លាំងបំផុតតែម្ដងចាហើយឆ្នាំចនិងឆ្នាំចលឆ្នាំចនិងឆ្នាំកលគឺអូនត្រូវតែប្រយ័ត្នតាក់ទងជាមួយនឹងចាបញ្ហាស្មារតីរបស់អូនចាយើងមានលៀបចាព្រោះពេលវេលានេះជាពេលវេលាដែលយើងត្រូវប្រយ័ត្នតាក់ទងមួយសុខភាពផ្លូវចិត្តអាចធ្វើឲ្យយើងពិបាកចិត្តសោកសៅឬក៏តូចចិត្តច្រើនអញ្ចឹងមិនសូវជាល្អប្រហែលទេចាត្រូវតែចេះរៀនចេះគ្រប់គ្រងផ្នែកស្មារតីរបស់ខ្លួនឯងឲ្យបានខ្លាំងបំផុតមកដំណើរវ័យចោលរបស់អូនពេលវេលាដែលអូនរកលុយបានច្រើនអញ្ចឹងអូនត្រូវតែប្រយ័ត្ននៅវ័យចាស់ចារកបានចេះទុកចេះដាក់សម្រាប់ពេលដែលយើងចាស់ទៅណាចាអញ្ចឹង2ឆ្នាំនេះអូនគួរមើលប្រយ័ត្នដូចគ្នាជាពេលវេលាយើងរាប់មើលអត់បារម្ភទេអូនរាប់12ឆ្នាំហើយអូនមើលធាតុខាងលើតើធាតុអីចូលមកដែលធ្វើឲ្យយើងមានបញ្ហាអានេះយើងមានន័យថាយើងមានបញ្ហាផ្នែកស្មារតីធាតុមាសចូលមកជាមួយនឹងចកលនៅពីលើគឺធាតុមាសអញ្ចឹងឆឹងធាតុជាមួយនឹងយើងព្រោះយើងអស់ធម៌ពលយើងបង្កើតមាសចាសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងមិនជារលូនទេអូនត្រូវរៀនចេះគ្រប់គ្រងផ្នែកស្មារតីផ្លូវអារម្មណ៍របស់យើងឲ្យបានល្អបំផុតណាចាហើយមួយទៀតនៅក្នុងឆ្នាំជូតនេះបងបានណូតជូនដែរណាជូតនេះគឺជាផ្កាយគុណធម៌ផងផ្កាយជួយសង្គ្រោះផងពេលវេលាដែលល្អអត់មានប៉ះពាល់ទៅលើអីទេជាពេលដែលយើង free តែម្ដងណាយើងអាចថានៅក្នុងឆ្នាំហ្នឹងទោះបីជាមានខែណាមួយចូលមកឆុងឬក៏មានពេលវេលាមួយដែលម៉ោងណាមួយដែលមិនល្អក៏វារលូនល្អដែរដោយសារប្រភេទផ្កាយគុណធម៌ឬក៏ផ្កាយអតិរេកនេះគឺជួយកាត់បន្ថយឆុងផងកាត់បន្ថយនៅអតិពលមិនល្អដែលមាននៅប្រចាំខ្លួនរបស់យើងផងចាអញ្ចឹងពេលវេលាឆ្លូវមកដល់ចាមានភាពរីកចម្រើនតែអូនត្រូវប្រយ័ត្នតាក់ទងជាមួយនឹងការប្រើប្រាស់លុយកាក់ក៏ដូចជាពេលដែលយើងអូនចង់វិនិយោគឬក៏ចង់ទិញអីមួយអូនត្រូវតែលំអិតឲ្យបានខ្លាំងនិយាយរួមមកទូខ្លួនរបស់អូនបើសិនជាអូនចង់ដើរតែឯងរៀងលំបាកបន្តិចព្រោះពេលខ្លះអូនពិបាកក្នុងការសម្រេចចិត្តអូនត្រូវការអ្នកជួយប្រឹក្សាយោបល់ត្រូវការជួយជំនួសត្រូវការអ្នកជួយផ្នែកគំនិតចាព្រោះយើងជាមនុស្សដែលមានដងហើយក្នុងការរកប្រាក់រកអីប៉ុន្តែការសម្រេចចិត្តរបស់យើងពេលខ្លះក៏វាតាក់ទើណាវាធ្វើឲ្យយើងសង្ស័យច្រើនព្រោះចំណុចខ្សោយរបស់យើងគឺជាមនុស្សដែលរៀងសង្ស័យពិបាកក្នុងការសម្រេចចិត្តចាពិបាកក្នុងការសម្រេចចិត្តមួយដំណើរជីវិតរបស់អូនត្រូវប្រយ័ត្នចាពេលវេលាខាលមកដល់ជាពេលដែលមានផ្កាយចាឆុងនាំចំនួនហើយចាយើងមានផ្កាយចោលចូលមកប្រយ័ត្នអំពើការឆក់ប្លន់ឬក៏ការធ្វើប្រហែសលើទ្រព្យសម្បត្តិរបស់យើងងាយនឹងបាត់បង់ឬក៏ប្រឈមនឹងបញ្ហាការលួចឬក៏កេងប្រវ័ញ្ចឬក៏បោកប្រាស់នៅពេលវេលាណាមួយចាអញ្ចឹងរាល់12ឆ្នាំអូនប្រយ័ត្នខ្លាំងបំផុតគឺពេលវេលាឆ្នាំខាលចូលមកដល់ចាបើសិនជាខាលនឹងមានធាតុដែលមិនល្អទៀត
anh ấy dương mình thiệt chờ nó bị lờ nữa chà thiệt chờ nó không bề này chẳng dương mới thiệt đài thiệt khẳng lơ mình thiệt ấy dương thời bị dặn chà dặn biệt mất ổn ảnh mở bàn từ tam nắng nát đập pi năm mốt đập pi năm còi trong việc đần đần chẳng anh ấy ai đang thiệt chớ coi lơ hà chà dương bị dặn tầng thiệt khẳng lơ bị dặn tầng năm khẳng còiពេលវេលាមួយដែលយើងអាចស្រោចទឹករំដោះគ្រោះឬក៏មុននឹងចេញដំណើរទៅណាទៅណីអូនត្រូវប្រយ័ត្នឲ្យបានខ្លាំងបំផុតណាចាអញ្ចឹងពេលវេលាថោះចូលមកដល់ចាយើងមានភាពរីកចម្រើនអត់អីទេអ្វីដែលយើងត្រូវប្រយ័ត្នគឺពេលវេលាឆ្នាំរោងចូលមកធ្វើឲ្យវិបត្តិផ្លូវចិត្តមានជួបរឿងសោកសៅច្រើនណាអានេះពេលដែលយើងមានវិបត្តិមានភាពស្មុគស្មាញជីវិតយើងអាចមានរឿងរញ៉េរញ៉ៃច្រើនចាមានបញ្ហាកាត់ឡើងដែរចាអារម្មណ៍ផ្លូវចិត្តអីមិនសូវជារលូនទេអញ្ចឹងខ្ញុំសូមទៅចែកប៉ុណ្ណឹងព្រោះយើងបានបញ្យល់ប្រាប់គ្នាច្រើនតែអូនអាចមើលទិសទ្របចាទិសទ្របរបស់យើងសម្រាប់បងប្អូនឬក៏អូនផ្ទាល់យើងអត់ទាន់បានទិញផ្ទះទេយើងអាចមើលទិសទ្របរបស់យើងជាអ្នករកលុយអញ្ចឹងផ្ទះដែលបែរទៅទិសខាងជើងជាទិសទ្របរបស់យើងប៉ុន្តែយើងគួរមើលដែរចាតើផ្ទះខាងក្រោយហ្នឹងវាផតឬក៏របៀបឬក៏បើបានផ្ទះខាងក្រោយកន្ទុយផ្ទះយើងវាខ្ពស់ជាងយើងវាអត់ផតគឺល្អខ្លាំងនិយាយទៅយើងរកមើលផ្ទះដែលបែរទៅទិសខាងជើងហើយត្រូវមើលប្រភពខ្យល់ផងដែរចាបងសូមបញ្យល់ប៉ុណ្ណឹងព្រោះអានោះវាតកតងជាមួយនឹងហុងស៊ុយផ្ទះផ្សេងប៉ុន្តែអ្វីដែលអូនគួរប្រយ័ត្នគឺចាគួរជ្រើសរើសគឺទិសផ្ទះរបស់យើងបែរមុខទៅជើងចាអូខេជូនបងអូនសំណាងល្អបងសូមទៅចែកប៉ុណ្ណឹងហើយអូនឆ្ងល់អីចាំសួរបងបន្ថែមទៀតណាចាអរគុណ